ក្តីសុខក្តីកម្លាំងក្តីសិរីអាយុវណ្ណចបុញ្ញសិរីក្តីขอสังวรกายในชีวทรัพย์ในภวันตเตในกิริยาจะจำชีวิตเกียรติสมเด็จทั้งอานิสงส์อาเยหลับไปเสียได้ ពុទ្ធពរទាំង5ប្រការ គឺអាយុ វណ្ណៈ សុខៈ ពលៈ និងបរិញ្ញាណ ចូលចម្រើនកើតមានដល់គុណគ្រប់ព្រះអង្គ វិញ្ញាណយោពុទ្ធបរិស័ទទាំងអស់ កុំបីទៀតឡើយ។